ឮសំឡេងមិនល្អជាអកុសលវិបាកដែលត្រូវទទួលតាមទ្វាត្រត្រជាឃើញរូបមិនល្អវាជាអកុសលវិបាកដែលត្រូវទទួលតាមទ្វាភ្នែកធំក្លិនមិនល្អវាជាអកុសលវិបាកដែលត្រូវទទួលតាមទ្វាច្រមុះអញ្ចឹងដល់តែពេលយើងបានពិចារណាឃើញថាអានឹងត្រឹមតែជាវិបាករបស់កម្មហើយអាវិបាករបស់កម្មនឹងសួរថាអ្នកណាជាអ្នកធ្វើក្រៅតែអំពីយើងសន្សំចិត្តវាសន្សំអកុសលកម្មហ្នឹងចិត្តហ្នឹងដោយអត្ថថាសន្សំសន្សំកម្មហ្នឹងកម្មជាកុសលខ្លះកម្មជាអកុសលខ្លះឃើញទេនឹងឯងអញ្ចឹងបើចិត្តវាសន្សំកម្មនឹងមានមកយ៉ាងណាប្រព្រឹត្តយ៉ាងណាវាមានវិបាកមកយ៉ាងយ៉ាងនោះហើយវិបាកវិបាកហ្នឹងប្រែមកខ្មែរបាលីថាវិបាកៈប្រែមកខ្មែរប្រែមកថាជាផលដ៏ឆ្អិនដែលកើតចេញពីកម្មនឹងឯង។